លោកឈៀងចន្ទទីបាននំយកថាវិការមនទីជាតិជំនួយសង្គមប្រកុលជូនគ្រួសារសពលោកឈឹមសឿនអតីតៈអនុប្រធានមនទីសង្គមសកិច្ចអតីតៈយុវជននិងយុវៈនីតិសម្បត្តិខេត្តកំពង់ឆ្នាំងថាវិការមនទីជាតិជំនួយសង្គមនិងថាវិការរបស់មនទីត្រូវបានលោកឈៀងចន្ទទីប្រធានមនទីសង្គមសកិច្ចនិងអតីតៈយុវជន រូមនឹងថ្នាក់ដឹកនាំមន្ត្រីនិងមន្ត្រីរាជការនំយកទៅប្រកាសជូនដល់គ្រូសាស្ត្រលោកឈឹមសឿនកាលពីរសៀលថ្ងៃទី22ខែមេសាឆ្នាំ2023នៅភូមិដំណាក់ពពួលសង្កាត់កំពង់ឆ្នាំងក្រុងកំពង់ឆ្នាំងដែលបានទទួលមរណភាពដោយរោគគីពៀតក្នុងចំណោមអាយុ87ឆ្នាំមានប្រសាសន៍នៅក្នុងឱកាសនោះលោកឈៀងចន្ទទីប្រធានមន្ត្រីសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាខេត្តកំពង់ឆ្នាំង បានមានប្រសាស្ដៃសំដែងនាការជួបរំលែកទុក្ខយ៉ាងក្រៀមក្រំចេតិបំផុតនិងពិតជាមានក្តីសោកស្ដាយយ៉ាងក្រៃលែងចេតិបំផុតដោយទទួលបានមរណភាពរបស់លោកឈឹមសឿនដែលជាអតីតអនុប្រធានគណបក្សសង្គមកិច្ចអតីតយុទ្ធជននិងយុវនិតិសម្បតិលោកប្រធានមិនបានមានប្រសាស្ដិថាមរណភាពរបស់ឧបាសកឈឹមសឿនគឺជាការបាត់បង់នូវស្វាមីឪពុកនិងសាច់ញាតិជាទីស្រឡាញ់បំផុតដែលមានព្រមវិហារធောសັບគ្រប់ប្របែបយ៉ាង នឹងបានលះបង់បោជាកម្លាំងកាយកម្លាំងចិត្តក្នុងការចិញ្ចឹមបៃបាច់ថែរសាអបរំណែនាំនឹងផ្ដល់នៅដបោមមានល្អល្អដល់បងប្អូនឲ្យមានការរួមរស់ក្នុងសង្គមប្រកបដោយគុណលងធរគុណធម៌និងសច្ចធម៌ខិតខំធ្វើអំពើល្អនិងកសាងនៅកុសលផលបុណ្យនានាដើម្បីការរីកចម្រើននិងសុខដំរមនីក្នុងសង្គមហើយការបាត់បង់លោកឈឹមសឿនគឺជាការបាត់បង់នៅមន្ត្រីដ៏ល្អមួយរូបដែលកន្លងមក លោកតែងតែទទួលបានក្នុងការគ្រប់ស្រឡាញ់ពីថ្នាក់ដឹកនាំនិងមន្ត្រីគ្រប់រូបលោកតែងបានផ្ដល់នៅដបមាននិងប័ណ្ណពិសោធន៍ល្អល្អជូនដល់មន្ត្រីថ្នាក់ក្រោមថវិកាដែលបាននាំមកប្រគល់ជូនក្រសាសស្បនេះពេលនេះមានថវិកាមូលនិធិជំនួយសង្គមចំនួន9លាន240000រៀលដោយឡែកថវិកាដែលបានមកពីការចូលរួមរបស់ថ្នាក់ដឹកនាំមន្ត្រីរាជការនៃមុនទិសង្គមកិច្ចអតីតកយុទ្ធជនមានចំនួន410000រៀល